សួស្តីបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះខ្ញុំមានលំហាត់ limit ចំនួន3ខ្ទង់ប៉ុន្តែគេថាចូលរកតម្លៃ AB អញ្ចឹង limit ក្នុង3នេះយើងរកតម្លៃ AB ទាំងអស់បើសិនបើគេសួរថាឲ្យរកតម្លៃ AB អញ្ចឹងមុននឹងយើងធ្វើលំហាត់នេះសូមជួយ like share ដើម្បីជាកម្លាំងចិត្តដល់ខ្ញុំធ្វើវីដេអូបន្ទាប់តោះពួកយើងចូលលំហាត់កទាំងអស់គ្នាក៏គេថា limit x ខិតដល់12នៃ x ការ៉េបូក ax 16លើ2 x ការ៉េបូក 3x 12ស្មើ b អញ្ចឹងយើងត្រូវវិចារគេតិចដោយអីត្រូវចាំថា ក្នុងលំហាត់ដែលគេឲ្យរកតម្លៃ AB ហ្នឹងអាភាគបែងនេះឃើញភាគបែងនេះភាគបែងនេះភាគបែងនេះជួសទៅចេញ0អស់ទើបអាចរកតម្លៃ AB បានអញ្ចឹងយើងមកដោយ limit អាភាគបែងហ្នឹងស្មើ 2x ការ៉េបូក 3x ដក2វាស្មើ0មែនអត់យើងជួសទៅវាចេញ0មែនហើយមួយទៀត limit ពេល x ខិតទៅដក2នៃ x ការ៉េបូក ax ដក6ក៏ឲ្យវាស្មើ0ដែរប៉ុន្តែយើងចុះទៅយើងអត់ស្មើ0នេះវាស្មើដក2លើកជាការ៉េដក 2a ដក6ស្មើ0ចានេះ4ដក 2a ដក6ស្មើ0នាំឲ្យ a ស្មើដក1អញ្ចឹងនោះ limit limit x ខិតទៅដក2នៃ x ការ៉េអញ្ចឹង a យើងរកឃើញយើងចុះទៅវាបានដក x ដក6លើ 2x ការ៉េបូក 3x ដក2ស្មើ b អញ្ចឹងយើងយើងមើលយើងជួសទៅអានេះក៏0អានេះក៏0អញ្ចឹងរៀងវាមិនកំណត់0លើ0ទេអញ្ចឹងយើងធ្វើម៉េចសម្រួលវាឲ្យចោលបានមួយខ្ទង់មកយើងអាចជួសលេខបានអញ្ចឹងវាបានយើងបាយទូក្រានមកវាបានដក 3x បូក 2x ដក6លើ 2x ការ៉េបូក 6x ដក3 2x ការ៉េអានេះយកភាគបែងហ្មង 2x ការ៉េបូក 4x ដក x ដក2ស្មើ b ជាងគេស្មើទៀតស្មើ limit ពេល x ខិតទៅដក2នៃចាប់ x ចេញសល់ x ដក3ចាប់2ចេញសល់ x ដក3ចានេះយើងចាប់ 2x ចេញសល់ x បូក2ចាប់ x ចេញចាប់ដកចេញសល់ x បូក2ស្មើ b អញ្ចឹងយើងស្មើតទៀត limit x ខិតទៅដល់12ដូចគ្នានៃ x ដក x បូក x ដក3កតាឲ្យ x បូក2ព្រោះឯងមានដក3ដក3ដូចគ្នាចាប់ចេញជាកតាមកបានចានេះវាបាន x បូក2កតា 2x ដក1ស្មើ b អញ្ចឹងយើងមានតួមួយដែលសម្រួលគ្នាអស់បានអញ្ចឹងយើងចុះទៅវាអត់ចេញ0ទេអញ្ចឹងយើងអាចទាញរកតម្លៃឃើញអញ្ចឹងយើងស្មើទៀតស្មើដក2ដក3លើ2 2គុណ12បាន14ដក1ស្មើ b អញ្ចឹងដក5យើងស្មើចានេះវាបានប៉ុន្មានដក5អានេះដក5វាស្មើនាំឲ្យ b យើងស្មើ1អញ្ចឹងដូចនេះដូចនេះ a ស្មើដក1 b យើងស្មើ1អញ្ចឹងលំហាត់យើងចូលលំហាត់ខទាំងអស់គ្នាខវាជារៀងតកយអញ្ចឹងយើងសាកធ្វើទាំងអស់គ្នាមកអញ្ចឹងយើងស្មើខក៏គេថា limit ពេល limit ពេល x ខិតទៅដក1នៃ x ការ៉េបូក ax បូក b ស្មើដក1លើស្មើដក1លើ x ការ៉េដក1អញ្ចឹងយើងវិចារគេតិចដោយដោយ limit ពេល x ខិតទៅដក1នៃ x ការ៉េដក x វាស្មើ0ចុះទៅវាចេញ0មែនហើយយើងស្មើអត់ស្មើទេ limit ពេល x ខិតទៅដក1នៃ x ការ៉េបូក ax បូក b ស្មើ0អញ្ចឹងយើងចុះទៅវាបានដក2លើកជាការ៉េអា limit x ខិតទៅដក1អត់ជួយប្រាប់ខ្ញុំផងដក1លើកជាការ៉េដក1លើកជាការ៉េបូកដក a បូក b ស្មើ0អញ្ចឹងជាងយើងគិត1បូកដក a បូក b ស្មើ0អញ្ចឹងដក a ស្មើដក b ដក1អញ្ចឹងនាំឲ្យ a ស្មើ b បូក1អញ្ចឹងកន្លែងដែលមាន a នេះយើងចុះបើយើងធ្វើតាងវានៅសម័យកាលមួយក៏បានដែរយើងតាងវានៅសម័យកាលមួយមកហើយយើងចុះ ចុះចូលក្នុងអនុគមដើមអញ្ចឹងដាក់នោះនោះ limit ពេល x ខិតទៅរកដក1នៃ x ការ៉េអញ្ចឹងតួ a តួ a យើងវាមាន b បូក1តាឲ្យ x អញ្ចឹងបូកឲ្យ b លើ x ការ៉េដក1ស្មើប៉ុន្មានស្មើដក1អញ្ចឹងយើងចុះយើងសាក់ចុះរៀងវាមើលទៅវាចេញ0មែនអត់តានេះអានេះវាមានបូកអញ្ចឹងយើងចុះមើលទៅវាចេញ0នៅ0មែនរៀងមិនកំណត់មែនព្រោះអីយើងចុះមកអានេះវាបានដកដកដក1ដក b ដក1បូក b បូក1អញ្ចឹងអាភាគបែងវាក៏0ភាគយកវាក៏0អញ្ចឹង limit ពេល x ខិតទៅរកដក1នៃ x ការ៉េបូក x បូក bx បូក b លើ x ដក1កតាចុច a ឯណាបូក1អញ្ចឹងអានេះ a ដក b កតា a បូក b ស្មើ a ការ៉េដក b ការ៉េអញ្ចឹងយើងស្មើដក1អញ្ចឹងយើងស្មើតទៀតស្មើ limit x ខិតទៅរកដក1នៃចានេះចាប់ x ចេញវាសល់ x បូក1អានេះចាប់ b ចេញវាសល់ x បូក1លើ x ដក1តា x បូក1ស្មើដក1អញ្ចឹងយើងស្មើតទៀតស្មើ limit ពេល x ខិតទៅរកដក1នៃចាប់ x បូក1ជាកតាមកវាសល់ x បូក b លើ x បូក1តា x ដក1ស្មើដក1អញ្ចឹងយើងអាចស្មើតកន្លែងនេះប្រធានវាខ្ញុំអាចនឹងលុបចោលហើយតោះយើងស្មើតទៀតអញ្ចឹងអានេះអានេះអានេះនេះសម្រួលគ្នាអស់អញ្ចឹងយើងសល់ limit ពេល x ខិតទៅរកដក1នៃ x បូក b លើ x ដក1ស្មើដក1អញ្ចឹងយើងជួសមកវាសល់ដក1បូក b លើដក1ដក1ស្មើដក1អញ្ចឹងដក2ដក2បោះទៅវាបានបូក2អញ្ចឹងអានេះអានេះយើងអត់ត្រូវដាក់ស្មើឲ្យគេខ្ញុំចេះច្រឡំអត់ជួយប្រាប់ខ្ញុំផងដាក់ជីចុចចានេះដក1បូក b យើងស្មើ2នាំឲ្យ b ស្មើ3អញ្ចឹងពេល b ស្មើ3 a យើងស្មើប៉ុន្មានស្មើ4នេះអានេះខ្ញុំខ្ជិលធ្វើគឺខ្ញុំដាក់ចឹងយកហ្មងទៅយើងដូចនេះដូចនេះ a ស្មើ4 b ស្មើ3តោះយើងចូលលំហាត់កទាំងអស់គ្នាលំហាត់កវារៀងមានជាប់រឹសប៉ុន្តែលំហាត់មិនអត់ជាប់រឹសទេអញ្ចឹងយើងសាកធ្វើលំហាត់កទាំងអស់គ្នាតើកវារៀងធំជាងកវារៀងធំជាងកឲ្យខបន្តិចអញ្ចឹងកគេថា limit ពេល x ខិតទៅដល់11ដូចគ្នានៃរឹសនៃ x ការ៉េបូក ax បូក b លើ x ការ៉េដក1ស្មើ1លើ2ហើយយើងវិចារគេដូចគ្នាដោយ limit ពេល x ខិតទៅដល់ដក1នៃ x ការ៉េដក1ស្មើ0ហើយមួយទៀត limit ពេល x ខិតទៅដល់ដក1ដូចគ្នានៃរឹសនៃ x ការ៉េបូក ax បូក b យើងក៏ស្មើ0ដែរហើយយើងចុះមើលអញ្ចឹងវាបានដក1ដក1លើកជាក្រៃបាន1បូក1ដក1 1ដក a បូក b ស្មើ0អញ្ចឹងតើយើងធ្វើម៉េចតើយើងគួរតែធ្វើម៉េចបានល្អអញ្ចឹង b ស្មើដកឬក្រែនៃ1ដក a តើអត់ b ស្មើឬក្រែនៃ1ដក a អញ្ចឹងយើងយើងចុះចូលនឹងអនុគមដើមមកយើងទាញរកតម្លៃឃើញអីអញ្ចឹងយើងចុះមើលទាំងអស់គ្នាមកនោះយើងតាំងវាជាសមីការ1មក1នោះ limit ពេល x ខិតទៅរកដក1នៃ x ការ៉េបូក ax បូកដក1ដក a លើ x ការ៉េដក1ស្មើ1លើ2យើងជួសមករៀងវាមិនកំណត់0លើ0មែនអញ្ចឹងយើងយើងអាចដាក់ស្មើទេដក1ស្មើចានេះវាគុណសំសំឆ្លាស់គុណសំសំឆ្លាស់មកវាបាន x ការ៉េបូក ax លើកជាការ៉េដក1ដក a លើកជាការ៉េតាំងពិតវាប្រើវងចកចេះលើ x ការ៉េ ដក1ចានេះវាបាន x ការ៉េបូក ax បូកឬនៃ1ដក a ស្មើ1លើ2អញ្ចឹងយើងស្មើតទៀតអញ្ចឹងយើងស្មើ limit ពេល x ខិតទៅរកដក1នៃ x ការ៉េបូក ax ដក1បូក a លើ x អញ្ចឹងលើ x ការ៉េដក1កតាឲ្យ x ការ៉េបូក ax បូកឲ្យរឹសនៃ1ដក a ស្មើ1លើ2អញ្ចឹងយើងស្មើតទៀតអញ្ចឹងយើងសាកគិតយើងសាកមកចានេះវាចាប់ x ចេញវាសល់ x យើងសាកចុះមើលតើវាចេញ0អត់1 1ដល់ a អញ្ចឹងចម្លើយវានៅតែ0លើ0ដែរជាងយើងសាកទៀតមក limit ពេល x ខិតទៅរកដក1នៃចាប់អានេះស1យើងមើលមើលថាយើងធ្វើខុសអី1 b ស្មើ0ទាញឲ្យ b វាស្មើប៉ុណ្ណឹងវាត្រូវហើយយើងចុះកន្លែងមាន b ទៅហើយត្រូវហើយចាប់ x ការ៉េចេញចាប់ x ចេញសល់ x បូក a អានេះដកវាបាន x ការ៉េដក1បូក ax បូក a លើ x ដក1កតាឲ្យរឹសនៃ x ការ៉េបូក ax បូកឲ្យ1ដក a ស្មើ1លើ2អញ្ចឹងយើងស្មើតទៀតស្មើ limit ពេល x ខិតទៅរកដក1នៃ x ដក1កតា x បូក1ហើយចាប់ a ចេញវាសល់ x បូក1លើ x ដក1កតា x បូក1កតាឲ្យរឹសនៃ x ការ៉េបូក ax បូករឹសនៃ1ដល់ a ស្មើ1លើ2អញ្ចឹងយើងស្មើតទៀតអូយ limit នេះរៀងវែងតិចហើយអញ្ចឹងដក1លើ2អញ្ចឹងយើងចាប់ដកយើងចាប់ x បូក1ជាកតាហើយសម្រួលគ្នាចោលមកយើងវាសល់ x ដក1បូក a លើ x ដក1កតាឲ្យរឹសនៃ x ការ៉េបូក ax បូករឹសនៃ1ដក a ស្មើ1លើ2ហើយយើងចុះទៅវារៀងមិនកំណត់វិញរៀងមិនកំណត់ហើយយើងចុះបានអញ្ចឹងអានេះបានដក2បូក a លើដក2ចានេះចុះមកចុះមើលមកវាបាន1រឹសនៃ1បូក a ចឹងអានេះបូករឹសនៃ1ដក a ដូចគ្នាស្មើ1លើ2អូយក្តារខៀននេះទូចពេកហើយអើអ្នកទាំងអស់គ្នាជួយចាំថា b ស្មើដកដកឬការ៉េនៃ1ដក a បងប្អូនជួយចាំបងប្អូនលំហាត់កូននេះរៀងធំបន្តិចតែវាមិនណាស់ណាទេដក2បូក a កានេះវាបានដក2កតា2នៃ1ដក a យើងមើលឲ្យច្បាស់នេះអានេះវាដូចគ្នាអញ្ចឹងយើងអាចបូកគ្នាបានអញ្ចឹងយើងស្មើ1លើ2អញ្ចឹងស្មើដក2បូក a អញ្ចឹងយើងបោះទៅមកវាបានដក2នៃ1បូក1ដក a ហើយឃើញប៉ុណ្ណាតើយើងធ្វើមកទៀតធ្វើតទៀតអាកន្លែងនេះយើងអត់ដាក់ស្មើទេអញ្ចឹងវាបានដក2បូក a លើកជាការ៉េចឹងអានេះវាបានដក2រឹសនៃ1អូខេរឹសនៃ1ដក a លើកជាការ៉េចានេះវាបាន4ដក4 a បូក a ការ៉េស្មើចានេះ2លើកជាការ៉េវាស្មើ4នៃ1ដក a ចឹងវាស្មើ a ការ៉េដក 4a បូក4ចានេះ4 4a 4a ចឹងវាបានដក4 ចឹង4គុណ a ស្មើដក 4a បោះមកវាបានបូក 4a ស្មើ0អញ្ចឹង a ការ៉េយើងស្មើ0នាំឲ្យ a ស្មើ0ហើយយើងចុះចុះ b តែ b b ស្មើដកឫសនៃ1ដក a អញ្ចឹងវាស្មើ b ស្មើដកឫសនៃ1 b ស្មើដក1អញ្ចឹងដូចនេះហើយបងប្អូនអាចគ្រីបមើលបន្តិចបន្តិចបានព្រោះក្តារខៀននឹងទូចអញ្ចឹងដូចនេះដូចនេះ a ស្មើ0 b យើងស្មើដក1លំហាត់នេះយើងធ្វើបន្តិចប៉ុន្តែអត់អីយើងអាចធ្វើបានវាយើងត្រូវតែកណនាម្ដងតិចម្ដងតិចមកហើយវីដេអូយើងក៏ឈានដល់ទីបញ្ចប់ហើយសូមអរគុណរកសូមអភ័យទោសរាល់ចំហខុសឆ្គងនិងជួបគ្នានៅវីដេអូក្រោយ។